ខ្ញុំប៣នៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសັບសពកាលមួយអនលើខ្ញុំបង្កើតនាភិក្ខុធម្មាអលង្ការោសុំថ្វាយវងគមចំពោះសម្តេចសង្នយោសម្តេចសង្នយោរងសម្តេចព្រះរាជាកណៈព្រះធេរានធេរៈគ្រប់គ្រប់ព្រះអង្គទាំងអស់ជាទីគោរពសូមចម្រើនពរចំពោះ អាយដាមលោកកំទៀវបាសាក់បាសិកាលោកយាយលោកតាពុកម៉ែបងប្អូនទាំងអស់ជនរួមជាតិជាទីជ្រះថ្លានៅក្នុងខណៈពេលនេះខ្ញុំព្រះករុណាអាត្មាបានឱកាសដើម្បីសំដែងនៅធម្មកថាគតិធោអបរំសម្រាប់ទស្សនកិច្ចជនរួមជាតិទាំងអស់ តាមរយៈព្រះធัวព្រះពុទ្ធសាសនាដែលផ្សាយចេញដែលផ្សាយចេញពីវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះបូវស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យចិននិច្ឆកាលវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នេះបានចូលរួមផ្សព្វផ្សាយព្រះធัวព្រះពុទ្ធសាសនាទៅកាន់សាធុសប្បុរសក្រុមគ្នាទាំងអស់ទាំងចាស់ អ្នកក្មេងហើយបានបង្ហាញនៅកម្មវិធីប៉ុនហើយបានបង្ហាញនៅសំណងស្ថាបត្យកម្មដែលកំពុងតែកសាងមានព្រះវិហារជាដើមហើយដូចដែលអស់លោកលោកស្រីអ្នកនាងកញ្ញាបាសកបាសិកាបកាសនាលោកម្ចាស់បាននិមន្តជ្រាបនិងអញ្ជើញជ្រាបឲ្យថាវត្តនេះ គឺតើតកសាងឡើងវិញដោយសារជែកពេលតាំងពីកកើតឡើងនៃវត្តយូរហើយញាតិញោមតាំងពី1938អញ្ចឹងមកដល់ម៉ោងនេះគឺ78 79ឆ្នាំហើយតែមិនមិនមិនមានអវ័យជាដុំកំភួនអីសម្រាប់ អរយើងបានប្រើប្រាស់រហូតដល់សប្ដាហ៍ថ្ងៃនេះទេអឺគឺមានតែវាលស្រែហើយនិងវារហោឋានដំបុកព្រៃដប់សង្ខាហើយនិងកន្ទ្រាំងខែហើយដើមឈើមួយចំនួនតែប៉ុណ្ណោះណាមប៉ុន្តែដោយការនិមន្តក្រោយពីបញ្ចប់ការសិក្សារៀនសូត្រ នៅរាជធានីភ្នំពេញក៏ដូចជានៅប្រទេសស្រីលង្ការយៈពេល6 7ឆ្នាំនោះខ្ញុំបង្កើតអាត្មាក៏បានសម្រេចចិត្តថាមកគួងនៅវត្តនេះហើយវត្តនេះគឺជាវត្តស្រុកកំណើតដែលថាអាត្មាម៉ែអាត្មានៅភូមិខ្ចាស់ឃុំរបស់ស្បូវពីដើមនៅក្នុងស្រុកសេរីសុផាន់ខេត្តបាត់ដំបងតែ បច្ចុប្បន្ននេះស្រុកពេនិតព្រះខេត្តបន្ទាយមានជ័យអញ្ចឹងហើយបានធ្វើឲ្យវត្តតាំងមូលនេះបានរីកចម្រើនសាឡើងវិញដោយមានចំនួនប្រសាងច្រើនហើយមានការសិក្សារៀនសូត្រហើយយើងក៏ធ្វើការរៀបចំកែលម្អវត្តអារាមឲ្យប្រែក្លាយទៅជាវត្តមួយដែល ស ામ រម្យនៅក្នុងខេត្តស ામ រម្យនៅក្នុងប្រទេសវិញព្រោះបើយើងគិតត្រឹមថាអូវត្តធ្វើឡើងដើម្បីតែបាំងស្គ ol ដើម្បីតែកបខ្មោចដើម្បីតែធ្វើ mong ធ្វើច្ដីតែប៉ុណ្្នឹងទេអានឹងវាមិនតាន់គ្រប់គ្រាន់ទេវិញព្រោះវត្តអារាមមានតួនាទីសំខាន់ណាស់ដែលបង្ហាញពីការជួយរួមចំណែកសម្រាប់ជាតិរបស់យើងបើ និយាយមែនតែនទៅប្រទេសយើងខ្វះពុទ្ធសាសនាអត់បានដែរតាំងពីដំបូងមកហើយខ្វះប្រសង្ឃក៏អត់បានដែរឯព្រោះប្រសង្ឃលោកមានតួនាទីសំខាន់នៅក្នុងសង្គមរួចហើយតាំងពីដើមមកយន្តយំតាំងពីសម័យអឺដែលតតិយសង្ឃីនីយើងមើលឃើញថា អឺក្រោយពីតតយៈសង្គេយនាយកត្រូវបានបញ្ជូននៅសង្កតុតមកផ្សព្វផ្សាយព្រះពុទ្ធសាសនាតាមអធាកថាសមត្តបសាទិកានឹងថាមានដល់ទៅ9កសែ9ខ្សែ9ផ្លូវក្នុងនោះមានជ្រុយសវណ្ណភូមិយើងនេះដែរដែលមានសោណណធេរៈហើយនិងអុត្រៈធេរៈហើយ យើងមើលពេលដែលមកដល់ជ្រុយសវណ្ណភូមិតើជួបប្រតិការអីខ្លះហ្នឹងឯងជួបអារកទឹកខ្មោចហ្នឹងមានមានអឺប្រជាបរតនៅនៅក្នុងតំបន់ជ្រុយសវណ្ណភូមិហ្នឹងឯងបានជាប្រតិរា লোক បានបង្ក្រាបនឹងបង្ក្រាបអឺធ្វើឲ្យប្រជាបរតហ្នឹងមានសេចក្តីសុខមកវិញដោយឈប់ភ័យខ្លាចអឺ ចម្ព uh, ោះហរៈទឹកចម្ពោះខ្មោចព្រៃបិសាចទៀតហើយវិញព្រោះខ្មោចព្រៃបិសាចរៈទឹកហ្នឹងត្រូវបានបាក់បបខ្លោបខ្លាចទៅវិញហ្នឹងហើយហើយក្រៅមកទៀតសម័យមុនអង្គរក្រៅអង្គររហូតដល់សម័យក្រោមអាណានិគមបារាំងក៏យើងឃើញថាអឺប្រសង់ខ្មែរយើងលោកកាពីអស្ចាស់ស្អាត អសរខ្មែរយើងហ្នឹងហើយឲ្យកូនខ្មែរបានរៀនបានសូត្រហើយប្រឆាំងដាច់ខាតចំពោះបរាំងអីចាំងចេដើមណាដូចក្នុងប្រវត្តិអាចារ្យហែមជៀវអីយើងមើលដូចឆ្នាំឃើញថាហើយលហូតដល់ដល់បច្ចុប្បន្ននេះក៏យើងឃើញថាប្រសង់ខ្មែរយើងក៏នៅតែមានតួនាទីសំខាន់នៅក្នុងការជួយទាំងផ្នែក ផ្លូវចិត្តហ្នឹងក៏ខ្លាំងខ្លាវជាងអ្វីៗទៅទៀតជាពិសេសគឺលោកបានផ្សព្វផ្សាយនៅពុទ្ធិចំណេះដឹងប្រាជ្ញាហ្នឹងដល់កុលបុតកុល ாதி តាខ្មែរហ្នឹងឲ្យបានយល់ដឹងពីគុណទោសបੰបាបខុសត្រូវហ្នឹងធ្វើយ៉ាងម៉េចឲ្យសង្គមរបស់យើងហ្នឹងមានការលូតលាស់រីកចម្រើនកូនណានេះគឺគឺចាប់ដើមពីចំណុចដែលថាប្រសង់ខ្មែរយើងមានទុនសំខាន់ហើយវត្តអារាម កត់តួលនាទីវត្តអារាមគឺបានបន្សល់ទុកនៅស្លាកស្នាមច្រើនញាតញោមកត់មើលពីសម័យបុរាណអ្នកស្រុកនៅជុំវិញវត្តគឺទទួលព័រមៀនបានតពីវត្តទេដោយថាព្រះគ្រូចៅអតការលោកមានតំណែងវ័យវ័យទៅក៏លុបផ្សាយនៅក្នុងវត្តហ្នឹងហើយលោកទូងស្គរទៅជួបជុំពុទ្ធបរិស័ទទៅប្រាប់ទៅ ឬក៏គោះបុកហ្នឹងហើយឲ្យដឹងដំណឹងថាមានអង្គប្រជុំអីចឹងមកហើយក៏ផ្សព្វផ្សាយហ្នឹងឯងដោយថាដំណឹងដែលមានមនុស្សចម្លែកចូលស្រុកចូលភូមិអីទៅក៏លោកបានផ្សព្វផ្សាយឲ្យមានការប្រុងប្រយ័ត្នគោកបៃប្រុងប្រយ័ត្នទ្របសម្បត្តិអីអីចឹងទៅដើម្បីធ្វើម៉េចឲ្យពជាប្រដ្ឋដែលនៅក្បែរវត្តហ្នឹងទទួលបាននៅពលរដ្ឋហ្នឹងឯងហើយ ចឹងវត្តនៅក្នុងសម័យកាលនោះលហូតមកដល់សម័យកាលនេះក៏នៅតែមានទូននីតិសំខាន់ទៅជាមន្តីពលរាមឃើញវត្តអារាមនឹងដាក់ទូននីតិទៅជាមន្តីពលរាមហើយពេលដែលក្មេងអ្នកស្រុកឬក៏អ្នកស្រុកអីមានបញ្ហាពោះចាក់ឬក៏ធ្លាក់លើដើមឈើបាក់ឆ្អឹងបាក់ឆ្អែងទៅវត្តនឹងលោកតាលោកតាចាស់ចាស់លោកចាស់ស្ដោះចាស់ផ្លុំ អើចេះបတ်ឆ្នាំចេះចត់ឲ្យចាំងជាប់គ្នាពីព្រោះពេលនោះវាអត់ទាន់មានវិជ្ជាសាសអីជឿនលឿនដោយបច្ចុប្បន្នទេដូច្នេះវត្តហ្នឹងនៅមានតួលេណទីសំខាន់ដែរតួលជាមន្តីសុខាភិបាលហើយតួលេណទីសុខាភិបាលនោះវាមិនមែនព្យាបាលតែផ្លូវកាយទេមិញញាតិញោមពេលខ្លះកូនកើតមកកោសក់កាហៅកោសក់ព្រៃក៏មកកោនលូក កូនឈើទេតទេតតើក៏មកឲ្យលោកនឹងដូរឈ្មោះឲ្យនឹងបែបបែបប្របៃនេះទំនៀមតម្លាប់ស្រុកទេយើងអាត្មាក៏នៅចង់លើកឡើងបង្ហាញថាពីដើមមករហូតដល់បច្ចុប្បន្ននេះថាតើวัดអារាមនឹងនៅតែមានតួនាទីសំខាន់សម្រាប់ប្រជាពលរដ្ឋខ្មែរដែរឬទេចង់ឲ្យជាតិយមពុតបវរស័តបកាសនាលោកម្ចាស់គ្រប់អង្គនឹងបានជ្រាបពីចំណុចទាំងអស់នេះហើយដល់ទៅភិយាស្វាមី មានបញ្ហាក្នុងគ្រួសារអីចឹងជួនកាលប្រធានភូមិមេភូមិនឹងក៏ជំរុញមកវត្តថាទៅផ្ញើសង្គមលោកឪទៅទៅផ្ញើសង្គមលោកតាទៅទៅផ្ញើសង្គមប្រកគ្រូចៅអធិការទៅដើម្បីលោកបានដឹងរឿងរាវនឹងផងដល់ពេលទៅដល់មានត្រឹមតែដឹងណាលោកបានសម្របសម្រួលដល់ទុនណ ਤੀ សំខាន់ក្នុងការសម្របសម្រួលបញ្ញាបញ្ញွယ် រហូតដល់គូភេយាស្วาม័យនឹងលែងឆ្លោះទាស់តែងគ្នាហើយបន្តការរស់នៅជាសក្ស្ានទៅទៀតនឹងផ្ដាល់ប្រជាមានផ្ដាល់ដំមូលមានល្អៗទស្សនៈអប់រំឲ្យផ្សេងៗទៅធ្វើឲ្យក្រុមគ្រួសារដែលឆ្លោះបែកបាក់គ្នាហ្នឹងក៏សក្ស្ាននឹងគ្នាមកវិញអញ្ចឹងមានន័យថាម៉េចមានន័យថាប្រសង់ក្នុងសម័យនោះលោកដាល់ទូនេតិសំខាន់ប្រជាបាលទាំងផ្លូវកាយព្យាបាលទាំងផ្លូវចិត្តអញ្ចឹងវត្តអារាមមាននេតិជា មន្តីសុខាភិបាលជាបាលទាំងផ្លូវកាយផងជាបាលទាំងផ្លូវចិត្តផងនឹងយកញោមស្ដាប់ទៅគិតមើលទៅហើយមួយទៀតសាលារៀនកោ99%ស្ទើរតែថា100%ទៅឲ្យដែលនៅក្នុងវត្តតើជាមិនមានអាគេអីសំរុំតែប្រើប្រាស់ក្រមគាត់ប្រសង់នឹងជាសាលារៀន ពង្រៀនកូនអ្នកស្រុកឲ្យចេះឲ្យដឹងហឹមហើយរហូតដល់បច្ចុប្បន្ននេះយើងមើលអ្នកដឹកនាំប្រទេសហើយអ្នកធំមួយចំនួននៅក្នុងប្រទេសរបស់យើងឬក៏នៅក្នុងក្រៅប្រទេសសួរថាតើគាត់ចេះពីណាហើយសាលាគាត់រៀននៅណាភៀកច្រើនគឺឆ្លៅថាសាលាគាត់នៅក្នុងវត្តហើយជាងនេះទៅទៀតគាត់រៀនពីប្រសង់ទៅទៀតអញ្ចឹងប្រសង់ហ្នឹងនៅ បានតួនាទីសំខាន់រហូតមកដល់បច្ចុប្បន្ននេះឃើញទេវត្តគ្រប់វត្តទាំងអស់គឺតែងតែចូលរួមចំណែកក្នុងការបដិបត្តិទាំងប្រសងផងហើយទាំងកូនអ្នកស្រុកផងជាពិសេសនៅវត្តប្រាសាទស្រះកណ្ដាស់ខ្ចាស់នេះរយៈពេលកន្លងទៅប្រមាណឆ្នាំនេះយើងបានដើតួនាទីសំខាន់យើងបានបដិបត្តិប្រសងតាំងពីខេត្តផ្សេងៗឲ្យសិក្សារៀនសូត្រផងហើយយើងបាន បដិបដាលក្មេងអ្នកស្រុកជុំវិញវត្តនឹងឲ្យមកសិក្សារៀនសូត្រនៅក្នុងវត្តមានបង្រៀនធម៌មានបង្រៀនភាសាអង់គ្លេសមានបង្រៀនកម្ពុជាតាឲ្យពួកគាត់បានទទួលចំណេះដឹងទាំងផ្លូវលោកទាំងផ្លូវធម៌ហើយកូនសិស្សសាលាកូនអ្នកភូមិអ្នកស្រុកជុំវិញវត្តទាំង5ភូមិដែលចំណោះឲ្យវត្តប្រាសាទស្រះកណ្ដាខ្ចាស់នឹងមានដល់ទៅ260នាក់អេនោះច្រើនណាស់ញាតិញោមដូច្នេះពួកគាត់ គឺសប្បាយចិត្តបានមកទទួលការសិក្សារៀនសូត្រអញ្ចឹងអាត្មាធ្វើការព ريع ធៀបថាពីដើមរហូតមកដល់ឥឡូវនេះវត្តនៅតែមានតួនាទីសំខាន់សម្រាប់សង្គមដដែលហើយវត្តអារាមវាខ្លាយទៅជាមណ្ឌលអប់រំនិងមណ្ឌលអប់រំសម្រាប់មូលដ្ឋានសម្រាប់បងប្អូនសម្រាប់សัมមនាសិស្សគ្រប់អង្គដែលបានមកគងសិក្សារៀនសូត្រនៅទីនេះដូច្នេះសូមឲ្យពុទ្ធបរិស័ទបានសិក្សាបាន ពិចារណាហើយវត្តអារាមគឺជាក្លាំងជាធ្នាលបណ្ដោះបណ្ដាលគ្រប់វិស័យទាំងអស់គឺបានបង្ហាញនៅសំណងស្ថាបត្យកម្មអាត្មាលើគាជាជាគម្ពីរសម្រាប់វត្តប្រសាទស្រះកណ្ដាខ្ចាស់គឺវត្តប្រសាទស្រះកណ្ដាខ្ចាស់នេះបានធ្វើព្រះវិហារមួយពីរជាន់ហើយសំណងស្ថាបត្យកម្មនេះ គឺជាសំណង់ស្ថាបត្យកម្មវប្បធម៌មានន័យថាផ្សារភ្ជាប់នឹងក្បោរក្បាច់រចនាខ្មែរនឹងសោតសារទាំងអស់ហ្នឹងហើយសោតសារទាំងអស់មើលពីជွန်ចាន់ក្រំថ្មាបានឆ្នៃឲ្យទៅជាបាណាឡៃបាណាឡៃគឺកន្លែងផ្ទុកនៅឯកសារគ្រប់ប្រភេទយ៉ាងទាំងអស់ទាំងឯកសារប្រវត្តិសាស្ត្រជាជាប្រត្រាយបៃតោជាព្រះអដ្ឋកថាជាដីកាជាយុជិនី ហើយនឹងឯកសារនានាទាំងអស់ទាំងផ្លូវលោកទាំងផ្លូវធូរនឹងបានមកប្រជុំចោះនៅនឹងបណ្ណាឡៃវត្តប្រាសាទស្រះកណ្ដាខ្ចាស់ហើយជាកន្លែងអង្គយកន្លែងគួងអានសិភៅស្រាវជ្រាវនៅឯកសារផ្សេងផ្សេងដែលយើងមានបំណងប្រាថ្នាមកស្រាវជ្រាវគុណណាហើយក្បោក្បាច់រចនាយើងបានរៀបចំស្ទាប់គ្រប់ប្របបយ៉ាងសម្ប័យតែក្នុងបណ្ណាឡៃយើងបានផ្ចិតផ្ចង់ណាស់តាំងពីយើងដាក់ រូបសម្ដេចសង្ឃរាជក្រមជំនុំបត្រៃ বৈ ដកអ្នកប្រាជ្ញគឺយើងបានមកប្រជុំចោះនៅក្នុងមណាល័យវត្តសាស្ត្រគណះខ្ចាស់នឹងយើងដាក់រូបផុសជុំវិញនឹងទាំងអស់ហើយតាតួព្រះវិហារគឺនៅជាន់ខាងលើគឺយើងបានរៀបចំកំនូរូបផុសដែរបែបពុទ្ធប្រវត្តិអញ្ចឹងមានន័យថា សម្បីតែសំណង់ស្ថាបត្យកម្មព្រះវិហារវត្តប្រាសាទត្រាស់កដាខ្ចាស់នឹងគឺបានឆ្លោះបញ្ចាំងអំពីសំណង់ស្ថាបត្យកម្មវប្បធរដែលថ្មកោសាងនេះគឺកម្ពូលមាន5កម្ពូលត្រៃសូកម្ពូលកម្ពូលព្រះវិហារមាន5គឺ5កម្ពូលនេះតំណាងដល់ព្រពុទ្ធដែលបានត្រាស់ដឹងនៅក្នុងផត្តកម្មនេះមាន5អង្គទី1ព្រះកាក់កុសន្ធោព្រពុទ្ធកោណាកេមនៈ ព្រះពុទ្ធកាសបៈព្រះពុទ្ធសាមណៈគម្ដំហើយនឹងបញ្ចប់ក្នុងអាណត្តិព្រះសមាសំពុតសិអាមេត្រ័យដែលត្រាស់ដឹងក្នុងវត្តការបស់យើងនេះតចឹងហើយបានថ្មតាមតៃនាយ៥ញាតិញោមហើយនឹងបកណារលំចាស់ថាសំណងសម្រាប់សំណងវត្តប្រាសាទត្រាស់កណ្ដាលចាស់ទុបបីតូចក្ដីទុបបីធំក្ដីគឺយើងផ្ដោតសំខាន់ទៅលើកថា៤យ៉ាងទី1សុខភាពមានន័យថាការធ្វើតើកុំឲ្យវាមានបញ្ហា បាក់បែកឬក៏ស្រុតគឺយើងមានការគិតគូរពីបញ្ហានេះទី2គុណភាពគុណភាពសំណងតែយើងធ្វើទៅអឺជាប់បានយូរទេហើយទាំងដែរទាំងស៊ីម៉ងទាំងខ្សាច់ទាំងអត់តែយើងបានគិតគូរដល់ពីចំណុចពាក់ព័ន្ធនឹងគុណភាពសំណងរបស់យើងដែរទេទី3សោភ័ណភាពយើងត្រូវគិតគូរពី កបោក្បាច់រចនាធ្វើម៉េចឲ្យវាមានសោភ័ណភាពល្អហើយដល់ទី4អត្តន័យអញ្ចឹងវត្តប្រសាទស្រះកណ្ដាខ្ចាស់នេះគឺយើងបានផ្ដោតសំខាន់ទៅលើកត្តាទាំង4ហ្នឹងទាំងសវត្ថភាពទាំងគុណភាពទាំងសោភ័ណភាពទាំងអត្តន័យតអញ្ចឹងហើយបានវត្តអារាមគឺដើរតួនាទីសំខាន់នៅក្នុងការបង្ហាញនៅកបោក្បាច់រចនាវត្តពធឲ្យទំនៀមទម្លាប់ បបៃនេះក៏យើងបានបង្ហាញនៅក្នុងវត្តអារាមហើយបច្ចប្បន្នភាពនេះដោយសារវត្តប្រាសាទស្រះកណ្ដាខ្ចាស់មានសួនច្បារអញ្ចឹងទៅបានកូនអ្នកស្រុកអ្នកស្រុកអ្នកភូមិនៅក្នុងខេត្តបន្ទាយមានជ័យហ្នឹងពេលការកូនការចៅហ្នឹងក៏មកថតដែលភាសាបច្ចេកទេសអង់គ្លេសហ្នឹងគេថា privating គឺថាថតមុនរៀបអាពាហ៍ពិពាហ៍ហ្នឹងគឺគេមកថតនៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់នេះបើ ចឹងបានអាត្មាប្រាប់ទៅខាងអ្នករៀបចំតបតែងអឺថាត្រូវតែមានស្លាកបំពែកប្របៃនេះហូលប្រមួងឬក៏បែបឈុតប្របៃនេះយ៉ាងម៉េចដែលបង្ហាញថាពេលយើងថតនៅក្នុងវត្តទៅគឺវាជាវៀងការរិះគន់ពីអ្នកដាតីឲ្យអាចបង្ហាញនៅដំណียมដំណ្លបការស្លាកពាកនេះវាស្ថិតនៅក្នុងមេឃធាងនៃអរិយអរិយធម៌ខ្មែរ វាវាឋិតនៅក្នុងមេឃធៀងគឺទំនៀមទម្លាប់ការស្លាកពាក់នេះអញ្ចឹងទំនៀមទម្លាប់ការស្លាកពាក់បែបខ្មែរយ៉ាងណាគឺយើងរក្សាបែបនោះហើយយើងមានកលលែងថ្មីបង្គំព្រះមានកលលែងដែលយើងអាចនឹងស្ដាប់ប្រសងឲ្យពូអីចេជីយ៉ាងតោអីទៅឬក៏យើងកម្មចានស្រាក់អីទៅថតលើស្ពៀនអីទៅគឺបង្ហាញថាវត្តអារាមគឺនៅតែមានតួនាទីសំខាន់ ដើម្បីបង្ហាញដល់សាធារណជនថាជាកលែងជាធ្នាលបដិបដានិងជាកលែងផ្ទុកដោយវប្បធូរអសោះស្ាសហើយទំនៀមទម្លាប់ប្រពៃនេះខ្មែរនេះគឺនៅតែមានទូនាទីសំខាន់ដល់ដែរដូច្នេះអ្វីដែលស្មារតីបានលើកឡើងនៅក្នុងគណៈពេលនេះគឺចង់បដោតសំខាន់ទៅលើទូនាទីវត្តអារាមថាតើវត្តអារាមមានទូនាទីយ៉ាងម៉េចខ្លះគឺចង់បង្ហាញថា ពតអារាមនៅតែមានទួលនទីសំខាន់ដូចបានលើកឡើងខាងលើអ៊ីចឹងគឺថាអាចយេដ្ឋាធមន្តីសុខាភិបាលក៏បានអាចបានថាមន្ត្រីឃោសនាការក៏បានមន្តីពលរាមៀនក៏បានហើយនឹងមន្តីអបរំហើយព្រមទាំងជាគន្លែងដែលតុកនៅវប្បធធនាមទំន럽អាសោះសះក៏បានអញ្ចឹងនៅតែមានទួលនទីសំខាន់ដដែលប៉ុន្តែអ្វីដែលសំខាន់សូថាតាកូនខ្មែរ មានការចាប់អារម្មណ៍មានការបន្តការអភិរិយរិសារបស់ទាំងអស់នឹងដែរឬទេអាត្មាលើកជាអាចដូចក្នុងរឿងខ្លះយើងទៅស្រុកគេគេថាយើងថាអានឹងរបស់យើងតារបស់យើងប៉ុន្តែសួរថាតើយើងខ្លួនឯងនឹងបានបានស្គាល់របស់នឹងអត់ហើយមានចំណាយក្នុងការចូលរួមអភិរិយរិសារបស់នឹងដែរអត់ពេលដែលនៅយើងអត់នាំគ្នាអាច អភិរិយរិះសាទេពេលតែពេលដែលបាត់បង់ទៅបានយើងសោកស្ដាយនេះជាចំណុចខ្វះខាតមួយសម្រាប់ខ្មែរយើងដូច្នេះអ្វីដែលយើងបានក្នុងកំពងមាននឹងដែលយើងមានមកហើយពីមុនមកគឺយើងត្រូវបន្តថាការថែរក្សាឲ្យដល់ពេលយើងបោះបង់ចោលឧទាហរណ៍ណាឧទាហរណ៍ថាបើយើងបោះបង់ចោលគេរើសយកទៅបានគេបានរះសាវាคล้ายទៅជាបោះគេគេឆ្នៃបន្តិចបន្តួចទៅវាទៅជាបោះគេហើយតាំងយើង riskuan យើងលើកឡើងថាអានឹងរបស់យើងទេមិនក៏បានទៅជារបស់គេក៏ប៉ុន្តែពេលដែលនៅជារបស់យើងនៅក្នុងដៃយើងហេតុអីក៏យើងមិនថែរក្សានឹងអញ្ចឹងបានជាចំណុចមួយថាមិនថែតែរបស់ទេសម្បីតែការរស់នៅក្នុងគ្រួសារជាភិយាស្វាមីក៏អញ្ចឹងដែរពេលដែលនៅជាមួយគ្នានឹងអត់អត់រក្សាគ្នាអត់ចេះមើលថែត่อมគ្នាអត់បានផ្ដាល់ភាពកក់ក្ដៅដល់គ្នាទេ ប៉ុន្តែដល់ពេលប្រត់ប្រះគ្នាអាចមានវិបតិសារីក្នុងក្នុងរឿងខ្លះអាចមានវិបតិសារីអាចថាបានអ្នកថ្មីមិនដូចអ្នកចាស់ហ្នឹងអាចចឹងហើយទៅក៏នឹកស្តាយចង់បែរក្រៃវិញវាហួសពេលបាត់ទៅហើយយ៉ាងណាអ្វីៗទាំងអស់ក៏ចឹងដែរពេលដែលនៅនឹងដៃយើងពេលដែលនៅជាមួយយើងកាប់បីរក្សាក៏បីថែតំរបស់នឹងឲ្យបានល្អមានដូចជា មេដាបៃតាដូចជាភិយាស្វាមីដូចជាបុតិដាគឺយើងរក្សាមើលគ្នាដោយមេត្តាអនុគ្រោះអាណិតដល់គ្នាទាំងគ្នាយ៉ាងណាពីព្រោះយើងបានកាត់មកហើយយើងបានរសនៅជាមួយគ្នាហើយយើងក៏បីបន្តការសាងនៅសេចក្តីល្អឲ្យបានឆ្រើនជាមួយគ្នានឹងគ្នាតូននេះគឺជាចំណុចដែលខ្ញុំ ព្រះករុណាអាត្មាចង់បង្ហាញចង់លើកឡើងឲ្យឃើញអំពីសារៈសំខាន់នឹងទូទៅនៃវត្តអារាមគឺនៅតែមានមានប្រយោជន៍ដល់សង្គមខ្មែរដដាលហើយអ្វីដែលយើងឃើញជាក់ស្ដែងនៅក្នុងបច្ចុប្បន្ននេះយើងឃើញថាព្រះពុទ្ធសាសនាអឺគឺជាពុទ្ធសាសនាសកលមានន័យថាមិនមិនបាន ចាត់ទុកថាជាពុទ្ធសាសនាកម្មសិទ្ធិរបស់ខ្មែរមិនមែនជាពុទ្ធសាសនាកម្មសិទ្ធិរបស់ភូមាមិនមែនជាកម្មសិទ្ធិរបស់ប្រទេសថៃមិនមែនជាកម្មសិទ្ធិរបស់ศรีឡង្ការឬក៏ប្រទេសបាំងក្លាដេសឬក៏ប្រទេសนานាដែលរាប់អានព្រះពុទ្ធសាសនាសាសនាទៅព្រះពុទ្ធសាសនានឹងប្រែក្លាយទៅជាកម្មសិទ្ធិរបស់ប្រទេសនោះៗគឺមិនទេព្រះពុទ្ធសាសនាគឺជាអវតាទូមានព្រិនបដៅ ហើយជាសកលជំនឿជាតិណាក៏ដោយប្រទេសណាក៏ដោយក៏អាចមានការទទួលបាននៅពុទ្ធិចំណេះដឹងអំពីប្រពុទ្ធសាសនាហើយអាចយកអវតេនឧស្សាសន័យពាក្យទូមានប្រិញ្ញប្រដៅរបស់ប្រពុទ្ធជាម្ចាស់ពុទ្ធសាសនានឹងទៅប្រតិបត្តិហើយអាចប្រែក្លាយឲ្យបុគ្គលទាំងអស់នោះคลายទៅជាមនុស្សល្អคลายទៅជាកូនល្អคลายទៅជា អ្នកដឹកនាំប្រទេសដល់ល្អคล้ายទៅជាបព្វជិតដល់ល្អបានហើយគឺអាចធ្វើឲ្យមនុស្សដែលទទួលបាននូវចំណេះដឹងព្រឹត្តសាសនាហ្នឹងគឺអ្វីដែលសំខាន់គឺអ្នកដែលទទួលបាននូវអវាត្យយោអវាតហ្នឹងមកប្រតិបត្តិក៏បានប្រែក្លាយបុគ្គលខ្លួនឯងហ្នឹងឲ្យទៅជាមនុស្សល្អអាចនឹងថាឧបនិស្ស័យបុណ្យបារមីគ្រប់ក្រាន់ប្រែក្លាយទៅពីបព្វជិជនទៅជាអរិយជិជនឃើញទេ គឺអាចប្រែคลายទៅជាลំดับลំดับរហូតដល់ទីបំផុតគឺប្រែคลายពីពីបុថុជននឹងទៅជាព្រះអរហន្តអស់កិលេសដែលកិលេសទាំងអស់នេះតែងតែเบียดเบียนរุกរៀនទន្ទ្រានដល់សត្វលោកឲ្យសត្វលោកនេះឯងការទុកมันសោកចិត្តរហូតដល់គ្មានទីបញ្ចប់អញ្ចឹងហើយសូមឲ្យ បកណ្ណាញាតិញោមពុទ្ធបរិស័ទទាំងអស់មានស្មារតីមានការត្រេកអរជ្រះថ្លានិងអវ័យដែលខ្លួនឯងមានហើយរក្សាឲ្យបាននៅសេចក្តីល្អពីព្រោះក្នុងព្រះធម៌ក៏បានសំដែងដែរថាសេចក្តីល្អគឺមិនអាចណាសាងឲ្យយើងក្រៅទៅពីខ្លួនឯងបានទេនឹងឲ្យដូចពេលខ្លះយើង យើងគិតមើលសិក្ដីល្អមានប៉ុណាគឺបានផ្ដាល់នៅសិក្ដីសុខឲ្យយើងបានប៉ុណ្ណឹងនឹងដូចថាការរស់នៅយើងមានការសាងសិក្ដីល្អផ្ទែងផ្ទែងធ្វើទានរក្សាเซลล์ចំរើនភេវនីដឹងគុណមេដាបៃតាហើយជ្រុំជ្រែងបច្ច័យ៤ដល់ប្រស័ងក្នុងប្រសាស្ណានអ៊ីយមីចមីគឺថាសិក្ដីល្អដែលយើងបានទទួលនោះគឺបានតែសម្រាប់យើងតែធ្វើតែប៉ុណ្ណឹងទេអ្នកដតេគឺអ្នកណាធ្វើអ្នកនឹងបាន ទាំងហើយបានសូមឲ្យយើងមានការប្រឹងប្រែងដោយខ្លួនឯងទាំងដែលលាចាក់លោកអំពីលោកនេះទៅក៏អត់អត់អាចអ្នកណាជួយអ្នកណាបានដែរពេលដែលយើងនៅក្នុងនោះយើងហាក់ដូចវង្វេងក្នុងចំណុចទាំងអស់នឹងថាមានកូនជាទីពឹងមានប្តីមានប្រពន្ធមាននេះមាននោះមិត្តភ័ក្តិអីជាទីពឹងក៏ប៉ុន្តែពឹងបានតែពេលនៅក្នុងទេពេលដែលលាចាក់លោកទៅពេលដួលតោងអានឹងបានយើងដឹងថាអូ តាអ្នកណាដែលអាចជួយអាត្មាអញបានកូនជាទីស្រឡាញ់ណាបใดជាទីស្រឡាញ់ប្រពន្ធជាទីស្រឡាញ់មិត្តភក្តិជាទីស្រឡាញ់តើអាចជួយយើងបានទេទ្របដែលយើងខំរួមមកបាន10 20ឆ្នាំដែលយើងរួមមកបានទុកទុកតាណាទុកក្នុងកងធនីគាឬក៏ទុកកន្លែងណាផ្សាយអ្នកណាអ្នកណាសួរថាតើទ្របសម្បត្តិនឹងអាចអាចជួយយើងបានទេថាអត់បានទេអញ្ចឹងហើយបាន ក្នុងប្រធាវបង្រៀនថាការប្រើប្រាស់ចាយវេទ្របសម្បត្តិនោះគឺត្រូវតែឲ្យមានក្នុងចំណុចទាំងនេះទី1ត្រូវសង់បំណុលចាស់ប្រាប់ដែលរូមមកបានត្រូវធ្វើប៉ុនសង់គុណមេតាបៃតាទំនុកបំរុងបចាយ៤ដល់គាត់បុលបំណុលថ្មីយើងចិញ្ចាំបុតិដាកប់ទៅក្នុងដីគឺយើងធ្វើប៉ុនធ្វើទៀនចូលរួមចំណាយកសាងវត្តអារាមក្តីចូលរួមចំណាយ ដំណុកបំរុងបច្ច័យ៤ដល់ប្រសងក្តីគឺយើងត្រូវតែឲ្យមានថៃបោះទៅក្នុងជ្រោះគឺចិញ្ចឹមខ្លួនឯងនេះគឺជាចំណុច៤យ៉ាងដែលយើងត្រូវប្រើប្រាស់ត្រាប់សម្បត្តិឲ្យបានត្រូវតាមតាមហេតុដែលបូរាណដែលប្រធូរបានបងរៀនឲ្យយើងបានប្រើប្រាស់ហើយសំរុំដើម្បីធ្វើយ៉ាងម៉េចឲ្យជីវិតរបស់យើងស្ថិតនៅក្នុងសភាពល្អប្រសើរជឿឲ្យបាននៅការ០4កប់ នៅមិត្តភ័ក្តិມັນល្អដូចជាមិត្តភ័ក្តិណែនាំឲ្យយើងប្រើប្រាស់គ្រឿងញៀនមិត្តភ័ក្តិណែនាំឲ្យយើងទទួលទានគ្រឿងសង្វឹងមិត្តភ័ក្តិដែលណែនាំឲ្យយើងផ្លិចផ្ទះផ្លិចសបាយមិត្តភ័ក្តិដែលណំឲ្យយើងលេងលបែងភ្នាល់រហូតដល់ផ្លិចកូនប្រពន្ធគឺថាយើងជៀសវាងឲ្យបានពីព្រោះពេលវេលាដែលរស់នៅក្នុងโลกនេះពេលវេលាពេលវេលាដែលរស់នៅក្នុងអត្តភិបនេះក្នុងជាតិនេះគឺមិនយូរឡើយបច្ចុប្បន្ននេះឧទាហរណ៍ថា ហើយឥឡូវឧទាហរណ៍ថាអាត្មានឹង33តើការរស់នៅប្រហែលទេអាយុខៃត្រឹមតែ70ជើងសួរថាតើវាប្រកាសថាបាន70ជើងទេថាអត់បានទេអាចស្អែកអាចយប់នេះអាចថ្ងៃណាមួយមិនខានអញ្ចឹងមុននឹងបានលាលាចាចលាចាចឋានទៅគឺយើងកបបីនាំគ្នាសាងអំពើល្អសាងសេចក្តីល្អហើយសេចក្តីល្អនេះនឹងអាច satisfy អាចផ្សព្វផ្សាយទៅជន្តដីជន្តដីអាច អាចសាងនៅសេចក្តីល្អដូចរបៀបរបៀបដូចយើងចាំងដល់របៀបរបៀបដូចយើងចាំងសេចក្តីល្អនឹងកាន់តែរីកសាយភាយទៅសាយភាយទៅធ្វើឲ្យយើងជាមនុស្សល្អនឹងឯងមានការបន្តសេចក្តីល្អតទៅទៀតហើយអ្នកដទៃផ្សេងៗទៀតក៏កាន់តែបន្តសេចក្តីល្អតទៅទៀតទៅសេចក្តីល្អនេះនឹងមានទីប្រចាំធ្វើឲ្យសัตว์លោកមានទីប្រចាំ រីអាយអង្គើអក្រកអត់មានទីបញ្ចប់ទេពីព្រោះអង្គើអក្រកមានផលជាទុកហើយទុកហើយទុកទៀតទុកហើយទុកទៀតមានរੂកមានប្រែតមានអសូរកាយមានសតិរិឆានសូមអញ្ញាតញោមបានសំសុំសេចក្តីល្អរហូតមានទីបញ្ចប់ពលគឺបានរួចផុតចាកទុកទាំងអស់គ្នាសូមអនុមោទនានិមវត្តប្រាសាទស្រង់កណ្ដាលខ្ចាស់ ក្នុងស្រីគមីម្ចាំងរួមធារៈសាគរុកឆ្លាញ់ដោយក្តីស្នេហាមានចិត្តជ្រៀងខ្លាក្នុងសាសនាពុទ្ធ